ម្ចាស់រថយន្តចង្កូលស្នាមកំពុងសម្រុកយករថយន្តរបស់ខ្លួនមកចុះបញ្ជីនៅសាខាគយនិងរដ្ឋកោខេត្តកណ្ដាល ស្នាក់ត្រែនវីយូជឿជាក់លើទេពកោសលបុតធីតារបស់អស់លោកអ្នកនៅព្រឹកថ្ងៃទី13ខែកក្កដាឆ្នាំ2022គេសង្កេតឃើញក្រុមម្ចាស់រថយន្តចង្កូលស្ដាមជាច្រើនអ្នកបានបន្តសម្រុកយករថយន្តរបស់ខ្លួនមកចុះបញ្ជីនៅសាខាគយនិងរដ្ឋកោខេត្តកណ្ដាលសូមបញ្ជាក់ថាកាលពីថ្ងៃទី11ខែកក្កដាឆ្នាំ2022អគ្គនាយកដ្ឋានគយនិងរដ្ឋកោបានចេញសេចក្តីជូនដំណឹងមួយដោយទុកពេលឲ្យម្ចាស់ឡានចង្កូលស្ដាមគ្មានពន្ធទៅចុះ
ញ្ជីនិងត្រូវចាត់ទុកជារថយន្តគ្មានស្រាប់ក្នុងប្រទេសទើបរត់ពន្ធចូលមកថ្មីនិងជាមុខសញ្ញានៃការបង្ក្រាបនិងរឹបអូសតាមបទបញ្ញត្តិជាធរមាន Oh the Grandview school I like it very much this school has a good foundation with phonics with the very beginning of to learn for reading ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនត្រេនវីយូសាលារៀនត្រេនវីយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនត្រេនវីយូមានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀនត្រេនវីយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចតំណងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ